សិនអីរូបអារម្មណ៍ដល់ពេលអានអត់យល់ហ្នឹងមែនទេចឹងខ្ញុំនឹងទៅនិយាយយល់រូបអារម្មណ៍នេះគឺមកពីពាក្យពីរចូលគ្នាគឺរូបអារម្មណ៍រូបអារម្មណ៍ខ្ញុំមិនទៅយល់វាពាក់ព័ន្ធនឹងអក្សរសិល្ប៍វាពាក់ព័ន្ធនឹងរឿងរូបអារម្មណ៍នេះគឺមានក្នុងរឿងមានក្នុងដំណាលជាដើមចឹងតើអ្នកទាំងអស់គ្នាអានរឿងទឹកជួបប្រទះរូបអារម្មណ៍ហ្នឹងដែលជាហេតុអ្នកទាំងអស់គ្នាអានអត់តយល់អត់យល់ថានិយមន័យនិយាយអីចឹងមើលងាយៗទៅទៅរូបនេះនេះសំដៅទៅដល់សំណេរដែលអ្នកអស់គ្នាបានអានហ្នឹងសំណេរអីគេជាអត្ថបទកំណាព្យអត្ថបទអក្សរសិល្ប៍ជារឿងប្រឡោមលោកណាមួយអ្នកអស់គ្នាធ្លាប់អានហ្នឹងហើយប្រឡោមលោកអីគេទៀតគឺជាសំណេរដែលអ្នកនិពន្ធគាត់រៀបរាប់នៅក្នុងអត្ថបទហ្នឹងឯងក៏រៀបរាប់យ៉ាងណានេះក៏រៀបរាប់មកឲ្យអ្នកទាំងអស់គ្នាមានអារម្មណ៍បានន័យថាអ្នកទាំងអស់គ្នាកាលណាអានអត្ថបទរបស់កវីនិពន្ធមួយណាទៅធ្វើអ្នកទាំងអស់គ្នាមានអារម្មណ៍អារម្មណ៍នឹងអាចទៅជារំភើបអាចទៅឈឺចាប់អាចទៅខ្លោចផ្សាអាចទៅសប្បាយអាចទៅសោចចាក់អាយជាមួយនឹងអីដែលអ្នកនិពន្ធរៀបរាប់ហ្នឹងគឺតើក្រៅពីនោះអារម្មណ៍ជាសោរូបអារម្មណ៍ជាសោគឺវាស្ដែងឡើងឲ្យអ្នកទាំងអស់គ្នាហាក់ដូចជាឃើញអ្វីមួយបើតែអានកំណាព្យអានអក្សរសិល្ប៍ទេហាក់ដូចដូចអ្នកទាំងអស់គ្នាអានទៅឃើញអីមួយតបនេះអានទៅគឺស្ដាប់ដូចស្ដាប់ឮអីតបតិចចឹងអានទៅដូចស្ដាប់ជំទង់អាចเป็นភ្លក់រសជាតិអីមួយយ៉ាងដែលដែលអ្នកនិពន្ធក៏រៀបចំចឹងការសរសេររបស់អ្នកនិពន្ធមិនមែនជារឿងធម្មតាទេគាត់សរសេរយ៉ាងណាឲ្យអ្នកទាំងអស់គ្នាហាក់ដល់សម័យសម័យមើលទៅឃើញឃើញទៅឃើញខ្ញុំប្រៀបធៀបដូចជាប្រៀបដូចជាការដែលអ្នកទាំងអស់គ្នាទៅលេងកន្លែងទឹកជ្រោះណាមួយដែលអ្នកអត់ធ្លាប់ទៅស្រាប់តែអ្នកទាំងអស់គ្នាធ្លាប់ទៅឃើញទឹកជ្រោះហ្នឹងហើយអ្នកនិពន្ធគាត់សរសេររៀបរាប់ពីដំណើរពីការផ្សងព្រេងទៅកាន់ទឹកជ្រោះមួយគាត់មួយមួយទៀតអ្នកទាំងអស់គ្នាគាត់ទៅអានដំណើរហ្នឹងគាត់ទៅលើទឹកទឹកធ្លាក់ឈូឈូអ្នកអស់សម័យមកសម័យភ្លៀងថាអូអាទឹកធ្លាក់ឈូឈូដូចតែយើងធ្លាប់ឃើញពីមុនដែរគាត់រៀបរាប់អអគាត់រៀបរាប់ពីកន្លែងណាដែលមានទឹកណាមានទឹកមានអីហ្នឹងទៅមានទឹកអាចជួយលេងបានទៅអស់រៀបរាប់ទៀតទៀតអស់នេះសម័យនេះអូដូចទឹកក្នុងអាងគេដឹងតែគេអត់ធ្លាប់ទៅកន្លែងហ្នឹងយល់ទេអគាត់រៀបរាប់ពីដំណើរធម្មជាតិមានម្លប់ឈើទៅឆៃទីក្រុងមានម្លប់ឈើទៅឆៃទៅឆឹងត្រជាក់តាមទៅស្អាតបាតអ្នកអស់នេះស្រាប់តែសម័យនេះអូបាយទីរៀបដូចទីរៀបទៅមិនធ្លាប់អានទេធ្លាប់អានទៅជួបប្រទះអារូបភាពទាំងអស់ហ្នឹងទេមានន័យថារូបភាពដែលអានជាសំណេរហ្នឹងបង្កើតបានជាអារម្មណ៍ថាអារម្មណ៍ហ្នឹងគឺកើតឡើងចេញពីបង្ហាញជារូបភាពនៅក្នុងខួរខួរក្បាលអ្នកអស់គ្នាហ្នឹងឯងគេហៅបានបារម្ភហ្នឹងខ្ញុំនិយាយជួយយល់ថាអានទៅគឺមានអារម្មណ៍ណាតអ្នកអស់គ្នាអានតែដោអានចូលវាទៅធ្វើឲ្យការសម្រាប់សម័យអ្នកអស់គ្នាហាក់ដូចជាឃើញអីមួយនៅក្នុងខួរក្បាលអ្នកអស់គ្នាហាក់ដូចជាអ្នកអស់គ្នាកំពុងតែធ្វើសកម្មភាពដូចទូអស់មួយនៅក្នុងរឿងហ្នឹងបើនិយាយស្រួលយល់មកចង់នឹងយល់អត់ចង់ចង់យល់ឲ្យច្បាស់ទេអត់